គេថាអស់លីងហ្មងបាទគឺ5ឈុតនេះបាទតាមពីមកសមិញពេលយប់អឺសមិញក្បាលល្ងាចភ្ញៀវកក់ទៅហើយរៀបចំពីយប់ខ្លះរហូតដល់ថ្ងៃនេះថ្ងៃ26មួយថ្ងៃដល់ល្ងាចដល់យប់ឥឡូវហ្នឹងថតហ្នឹងម៉ោង8ជាងបាទទៅតែហើយទេហើយរៀបចំថតតិចតួចហើយដាក់ផ្ញើជូនបងប្រុសខាងប៉ោយប៉ែតបាទគាត់រៀបសម្រាប់ការងារ office អញ្ចឹងណាបាទឈុតនេះបាទហើយបងប្អូនមើលនេះ board អី power អីគឺថ្មីទាំងអស់បាទហើយជាមួយmonitor គាត់យក24អ៊ីងដល់8គ្រាប់ហ៎ព្រោះ4ឈុតគាត់ដាក់ជាមួយនឹងនេះបាទ monitor 2អញ្ចឹងណាអញ្ចឹងមួយទៀតក៏អត់ដាក់ monitor ទេហើយបងប្អូនមាន project អីធំធំចង់រៀបអាចតាក់ទងមកបាន គឺឈុតនេះគឺតម្លៃពិសេសជូនបងប្រុសមែនតើគាត់យក monitor 8ហើយជាមួយនឹង UPS 1250 VA 5គ្រាប់ដែរបាទអញ្ចឹងបើចង់រៀបម៉ាស៊ីនកុំព្យូទ័រសម្រាប់ការងារគ្រប់ប្រភេទ MMO graphic design video editing អីarchitect អីអាចតាក់ទងបានដល់និមល computer លេខ Telegram 093 90 90 55បាទ OK អរគុណ។